ចាសសូមគោរពនឹងជម្រាបសួរទូរទស្សន៍អ្នកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកំសាររីញូរបស់ទូរទស្សន៍ BTV ឃើញថារយៈពេល2សប្តាហ៍ដែលបែកពីនាងខ្ញុំឃើញថាឥឡូវនេះនាងខ្ញុំក៏បានវិលមកជួបសាជាថ្មីដោយនាងខ្ញុំក៏បាននាំយកនៅព័ត៌មានជាច្រើនតាក់ទងទៅនឹងសិល្បករសិល្បការនីក៏ដូចជាតារាល្បីៗជាច្រើននៅជុំវិញពិភពលោកដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធីអ៊ីញូ ចិត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីព័ត៌មានដំបូងនៅថ្ងៃនេះគឺតកតងទៅនឹងតារាជើងចាស់គឺលោកយុសបូវណ្ណៈដែលគេថាគឺបានវិលត្រឡប់មកនៅក្នុងការសម្ដែងនៅខ្សែភាពយន្តដោយនៅពេលថ្មីៗនេះផងដែរគឺនឹងចូលរួមចូលខ្លួនទៅសម្ដែងនៅក្នុងរឿងលោកឪពុករបស់ផលិតកម្មមហាហង្សដែលគេថាលោកយុសបូវណ្ណៈនេះគឺជាតារាសម្ដែងដែលល្បីកាលពីទសវត្សរ៍90ហើយគេថានៅពេលនេះផងដែរ លោកគឺបានវិលពីក្រៅប្រទេសមកប្រទេសកម្ពុជាវិញដោយចូលរួមសម្ដែងក៏ដូចជាចូលរួមថតនៅខ្សែភាពយន្តលោកឪពុកដោយតារាសម្ដែងវ័យជាង50ឆ្នាំដែលធ្លាប់មានឈ្មោះបោះសម្លេងនៅក្នុងកំឡុងទសវត្សរ៍90តាមរយៈការសម្ដែងរឿងជាច្រើននោះគឺលោកយុសបូវណ្ណៈគឺបានសម្រេចវិលមករំលឹកអនុស្សាវរីយ៍ចាស់ៗឡើងវិញនោះគឺការសម្ដែងក្រោយពីលោកគឺបានដកឃ្លានិងមិនដែលមានការថតខ្សែភាពយន្តប្រមាណជាជាង20ឆ្នាំកន្លងមកនេះ ការត្រឡប់មកលើកនេះគឺបានចូលរួមចំណែកជាមួយនឹងសិល្បៈនិងធ្វើតាមការសន្យារបស់ខ្លួនដែលធ្លាប់បានសន្យាថានឹងធ្វើឲ្យទស្សនិកជននឹងគឺមិនខកចិត្តនោះទេនៅក្នុងការសម្ដែងនៅខ្សែភាពយន្តខាងមុខនេះដែលលោកយុសបូវណ្ណៈក៏បានប្រាប់អ្នកសារព័ត៌មានឲ្យដឹងផងដែរថារយៈពេលជាង20ឆ្នាំកន្លងមកហើយដែលលោកគឺបានឃ្លាតឆ្ងាយពីសិល្បៈមិនដែលបានថតខ្សែភាពយន្តនោះទេហើយបើគិតមកដល់ពេលនេះគឺតាំងពីលោកចាកចេញពីប្រទេសកម្ពុជា គឺធ្លាប់មកលេងប្រទេសកម្ពុជាគឺត្រឹមតែ3ដងតែប៉ុណ្ណោះដោយរយៈពេល10ឆ្នាំកន្លងមកនេះគឺមិនដែលមកនោះទេទើបតែពេលនេះគឺលោកបានឃើញនៅការរីកចម្រើនរបស់ប្រទេសកម្ពុជាយើងក៏ដូចជាវិស័យភាពយន្តនាពេលបច្ចុប្បន្ននេះក៏មានការរីកចម្រើនដោះដាលផងដែរដោយតារាសម្ដែងគឺងាយស្រួលនិងមានឧបករណ៍គ្រប់គ្រាន់ព្រមទាំងឧបករណ៍ទំនើបៗបើធៀបទៅនឹងការពីពេលមុនគឺមានការជឿនលឿនយ៉ាងខ្លាំងតែម្ដង ដោយទូឯកប្រុសនៅក្នុងរឿងបិទភ្នែកហើយទ្រូងរូបនេះក៏បានប្រាប់ទៀតផងដែរថាការត្រឡប់មកលេងប្រទេសកំណើតលើកនេះគឺมันមានពេលយូរនោះទេប្រហែលតែ20ថ្ងៃតែប៉ុណ្ណោះហើយក៏បំណងដែលលោកមកនេះគឺមកចូលរួមថតនៅខ្សែភាពយន្តលោកឪពុកដែលជារឿងមួយដែលមានការសម្រិតសម្រាំងប្រមូលផ្ដុំដោយតារាជើងចាស់និងតារាសម្ដែងជើងថ្មីជាច្រើនផងដែរ ចំណែកឯលោកអិនសុផិនដែលជាម្ចាស់ផលិតកម្មមហាហង្សក៏បានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនផ្ទាល់តែម្ដងថាលោកគឺសូមអរគុណចំពោះសិល្បករជើងចាស់លោកយុសបូវណ្ណៈដែលទទួលយកការអញ្ជើញរបស់ផលិតកម្មមហាហង្សព្រមជាមួយនឹងការតបនៅសំណូមពររបស់ទស្សនិកជនដែលទទួលចង់ឲ្យតារារូបនេះគឺវិលមកការសម្ដែងសាជាថ្មីដែលលោកបូវណ្ណៈគឺនឹងសម្ដែងជាតួអង្គឪពុកម្នាក់ ក្នុងចំណោមឪពុកបីនាក់នៅក្នុងសាច់រឿងដែលជាឪពុកលះបងខ្ពស់សុខចិត្តពលីកម្មគ្រប់បែបយ៉ាងទាំងអស់ដើម្បីសេចក្តីសុខកូនក៏ដូចជាគ្រួសារជាពិសេសគឺកូនហើយតារាសម្ដែងរូបនេះក៏នឹងជួបសម្ដែងជាមួយនឹងដៃគូចាស់ៗគឺអ្នកស្រីច័ន្ទតារាទីផងដែរហើយក៏មានការចូលរួមសម្ដែងជាច្រើនផងដែរហើយក៏សូមបញ្ជាក់ផងដែរថានៅក្នុងខ្សែភាពយន្តនេះផងដែរគឺនឹងចាប់ផ្ដើមចេញថតចាប់ពីថ្ងៃទី4ខែធ្នូឆ្នាំ2018នេះតទ
ដែលមានលោកអិនសុពិនជាចាងវាងផលិតកម្មផ្ទាល់ហើយនឹងក្រុមការងាររបស់លោកផងបាទហើយក្នុងនោះគឺមានខ្នាថតជាខ្សែភាពយន្តដល់ខ្នាថមួយបាទដែលរឿងថាចំណងជើងថាលោកឪពុកដែលមានរូបខាងក្រោយដែលសូមជួយមើលបាទលោកខាងក្រោយដែលមានតួប្អូនចំនួនក្រោយផងទាំងខ្ញុំទាំងអីទាំងអស់គ្នារួមដៃគ្នា បាទបាទមកធ្វើការនៅក្នុងការងារខាងខ្សែភាពយន្តនេះម្ដងទៀតនេះគឺលើកទី3ប៉ុន្តែខ្ញុំអត់បានពីមុនខ្ញុំមកមានការដែរខាងខ្សែភាពយន្តទី2ទី4សំទោសទី4ទី2គឺខ្ញុំមកលេងម្សាមានការមានសិតតែមានការដល់អញ្ចឹងទៅទី
ទី 2 នេះគឺខ្ញុំបានសន្យាជាមួយនឹងបងប្អូនយើងខាងផ្នែកដល់មានជ័យក៏ដូចជាប៉ោយប៉ែតក៏ដូចជានាងក៏មានសម្ភារខ្ញុំបាត់ដបងណាថាសូមឲ្យបងមកលេងកុនខ្ញុំថាខ្ញុំនឹងសន្យានៅថ្ងៃណាមួយឥឡូវហ្នឹងខ្ញុំមកដល់ហើយទស្សនិកជនបងប្អូនទាំងអស់ចាំរងចាំទស្សនាចោះខ្ញុំបានពាក្យសន្យារបស់ខ្ញុំបានត្រឡប់មកវិញហើយចឹងបាទហើយទី 3 គឺខ្ញុំមកធ្វើបន់សពម្ដាយខ្ញុំបាទម្ដាយខ្ញុំគាត់បានលាចាក់ឋានទៅកាំងពីច្រើនបាទបានជើញមកទទួលហើយនឹងពិសេសគឺឱកាសដែលលោកអិនសុផិនដែលខាងផលិតកម្មមហាហង្សបាទឱកាសដល់ធំធេងហើយទទួលដល់ធំធេងដល់ខ្ញុំសូមអរគុណទស្សនិកជនយើងងាកចេញពីព័ត៌មានតកតងទៅនឹងតារាជើងចាស់លោកយុសបវណ្ណៈដែលនឹងចូលខ្លួនមកសម្ដែងសារជាថ្មីនៅក្នុងខ្សែភាពយន្តលោកឪពុកនាពេលឆាប់ៗខាងមុខនេះឥឡូវនេះយើងក៏លើកទៅចាប់អារម្មណ៍នៅព័ត៌មានជាបន្តទៀតនេះ